និងជនចិត្តិក្រុមលោកស្រីសៃអ៊ីវិនបានបដិកម្មប្រជាជនតៃវ៉ាន់ថាគិត២អវ័យដែលបានកាត់ឡើងចម្ពោះទីក្រុងហុងកុងមុនគុសសនឹកឆ្នោតនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មានរ៉យទ័រមេដឹកនាំកោតៃវ៉ាន់លោកស្រីសៃអ៊ីវិនកាលពីថ្ងៃអាទិត្យទី3ខែធ្នូបានអំពាវនាវឲ្យប្រជាជនតៃវ៉ាន់ទាំងអស់ដែលមានសិទ្ធិបោះឆ្នោតត្រូវគិត២អវ័យដែលបានកាត់ឡើងចម្ពោះទីក្រុងហុងកុងដែលកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់ចិនជីមុនសិន មុននឹងគូសឬតម្លាក់សញ្ញារបស់ខ្លួនចូលក្នុងហັບដើម្បីជ្រើសរើសមេដឹកនាំថ្មីក្នុងការបោះឆ្នោតសក្តលនៅខែវិច្ឆិកាឆ្នាំ2024នេះបើតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តៃវ៉ាន់កំពុងរៀបចំការបោះឆ្នោតសភានឹងជ្រើសរើសមេដឹកនាំថ្មីនៅថ្ងៃទី3ខែមករាឆ្នាំ2024ស្របពេលដែលจัดទុកតៃវ៉ាន់ត្រឹមជាខេត្តមួយរបស់ខ្លួនបន្ទាប់ពីកំពុងបង្កើនការដាក់សម្ពាធទាំងយោធានិងនយោបាយកូតលើតៃវ៉ាន់ ជនក្នុងគណៈបកប្រឆាំងដ៏ធំបំផុតនៅតៃវ៉ាន់គឺគណៈបកគូមីនតាំងបាននិយាយថាការបោះឆ្នោតសកលនេះជាជំរើសរវាងសង្គ្រាមនិងសន្តិភាពក្នុងពេលដែលទីក្រុងប៉េកាំងមិនពេញចិត្តឡើយចំពោះគណៈបកវឌ្ឍនភិប្រជាធិបតេយ្យជាបកកាន់អំណាចសបថ្ងៃនៅតៃវ៉ាន់និងបេកជនមេដឹកនាំថ្មីនៅក្នុងគណៈបកមួយនេះគឺលោកឡៃឈិនតិដែលຈັດតុកថាក្រុមឧទៀមដកគ្រត់ណ ថ្លែងទៅកាន់ក្រុមអ្នកកំត្រនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតឲ្យ look like ជិញទីក្នុងរដ្ឋនីតៃប៉ិលោកស្រី Tsai Ing-wen មកពីគណៈបកវឌ្ឍនភិប្រជាធិបតីដែលនោះបានគូបបញ្ជាដូចនេះថាខ្ញុំចង់សួរអ្នកទាំងអស់គ្នានៅទីនេះថាតើអ្នកចង់ឲ្យសង្គ្រាមផ្ទុះឡើងដែរឬទេប៉ិនណាគ្មាននរណាម្នាក់ចង់នោះទេប៉ុន្តែចូល complex ក្តិតពីទីក្រុងហុងកុងហើយក្តិតពីតៃវ៉ាន់ យើងមិនចង់បានសន្តិភាពដែលយកគំរូតាមហុងកុងឡើយយើងចង់បានសន្តិភាពប្រកបដោយសីក្តីថ្លៃថ្នូរលោកស្រីសាយក៏បានបញ្ថាំដែលថាសន្តិភាពត្រូវតែដ ᅡ តិនតំក្នុងការបដិញ្ញាចិត្តពង្រឹងវិស័យការពិចារណាពីចិត្តឱ្យថាមានតែប្រជាជនតៃវ៉ាន់ទេដែលជាអ្នកកំណត់លើជោគវាសនារបស់តៃវ៉ាន់ គណៈចាត់ការចិនការ២ឆ្នាំ2020បានដាក់ច្បាប់សន្តិសុខជាតិយ៉ាងតឹងរ៉ឹងលើទីក្រុងហុងកុងដោយអះអាងថាមានភាពចាំបាច់ដើម្បីស្ដារស្ថិរភាពឡើងវិញក្រោយទីក្រុងដែលធ្លាប់ស្ថិតក្នុងអនានិកុមអង់គ្លេសមួយនេះដើម្បីបម្រាស់នឹងបតកម្មតាវ៉ាត្រំត្រីធំជាច្រើនក្នុងឆ្នាំ2019បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ